ផ្លៃគ្នាវាមកចិត្តមកឡើងមនុស្សទៀតគេរត់ផ្លៃគ្នាខ្លាក់ទឹកមួយបាត់អូតូចអីប៉ាក់ក៏ទៅទេហេប្លែកគ្នាវាមកចិត្តមកឡើងមនុស្សទៀតយោហ្វវីដេអូយោហ្វវីដេអូ the monkey behind the film yeah send to him espera que te lo mande toma por ahí drop o algo así